បាទសួស្តីអ្នកទាំងអស់គ្នាបាទសូមណែនាំរថយន្តមួយ model បាទស៊េរីថ្មីរបស់ក្រុមហ៊ុន Deepal បាទនេះគឺជា Deepal S09 2026បាទនិយាយទៅទំនើបខ្លាំងមែនទែនបាទសូម្បីតែឈ្នាន់ក៏អូតូបងប្អូនណាបាទកៅអីអូតូក្តៅត្រជាក់ម៉ាស្សាបាទ cool box នេះអាចរត់ពីមុខទៅដល់ក្រោយពីក្រោយដល់មុខនិយាយទៅបាទនិយាយទៅទំនើបខ្លាំងមែនទែនអេក្រង់ធំនេះបងប្អូនបាទហើយប្រភេទអេក្រង់ OLED ទេបងប្អូនបាទ15.6អ៊ីងហើយមាន LCD សម្រាប់បងប្អូនអាចមើលអីកដាលបានទៀតបាទនេះគឺជាខ្នាត SUV ខ្នាតកណ្ដាលបងប្អូនគឺខ្នាតធំសម្រាប់បងប្អូនបាទជិះ6នាក់ឯគឺទូលាយតែម្ដងបាទនេះបងប្អូនបាទ cool box គេអាចរត់ពីមុខដល់ក្រោយពីក្រោយដល់មុខបាទហើយនិយាយទៅកៅអីអូតូក្តៅត្រជាក់ម៉ាស្សាហើយបត់លាតសន្ធឹងស្អាតមែនទែនប្រភេទនេះបងប្អូនណាងាយស្រួលប្រើប្រាស់លក្ខណៈគ្រួសារបាទហើយក៏មាន LCD កដាលសម្រាប់បងប្អូនបាទ entertainment បាទមើលទូទស្សន៍មើលអីបានមកឆ្ងាញ់ជាងរ៉ាអូខេមកអែមបងប្អូនបាទសោគេបាទយើងមានពណ៌ស្រស់ស្អាតត្រចៀកក្តោបកាមេរ៉ា540បាទចង្គៀងគុជ LED ផ្នែកខាងមុខមកឆ្នោតស្រស់ស្អាតមែនទែនបងប្អូនរថយន្តនេះខ្ញុំជឿជាក់ថាតិចទៀតនឹងមានបាទខាងការ៉ាស់មួយចំនួននឹងនាំចូលបាទហើយក៏មានរ៉ាដាដែរបងប្អូនណា option full វាមានរ៉ាដាឈ្នាន់អូតូបាទនិយាយទៅកៅអីដៅត្រជាក់បាទអេក្រង់ធំបាទ cool box លាតសន្ធឹកបាទនិយាយទៅតម្លៃក៏វាគួរសមដែរបងប្អូនបាទខ្ញុំជឿជាក់ថានឹងមានការ៉ាស់ចូលនាំចូលឆាប់ឆាប់នេះបងប្អូនបាទនិយាយទៅបងប្អូនដែលមានបំណងចង់ប្រើប្រាស់រថយន្តប្រភេទនេះអាចកម្ម៉ង់ឬមួយកក់បានដូចគ្នាបងប្អូនណាបាទគូតអូតូនិយាយទៅ